ើងគាត់ដឹងតានេះតាយកទៅមកចាប់ទៅហើយមានលោកហើយខ្ញុំទុកទឹកបានហ្នឹងឲ្យបងបងខោឯណាបាទខ្លួនឈឺលោហើយខ្ញុំទុកមើលឆ្នាំនេះហ៎ខំចោលទៅប្រាប់បងបងតោះអាទៅខ្ញុំប្រាប់ហើយជិះតែអាទៀតមកទាត់នេះបងបើនេះប្រាប់ខ្ញុំម៉ោង9ម៉ោង10ឯហ្នឹងយល់ខ្ញុំទេឲ្យដំណឹងគេយកតែគាត់នៃតាមមកឲ្យព្រឺនេះទាល់ហ្នឹងគុំត្រូវឆ្កត្រូវយកមិនយកច្បាប់ថ្ងៃហ្នឹងឆក់ហ្នឹងឆក់ដល់គាត់ឆក់កាន់ទេហេគេឆក់ញ៉េះឆក់កាន់ទេឆក់ណាស់ឆក់មកវិញហ្នឹងដល់របស់វាហ្នឹងហើយហ្នឹងបាទតែគាត់នៅពីគេតែគាត់វាអត់បានតែគេចូលបងឯងពីនៅឆ្ងាយគេកោតម៉ូតូគេនៅស្ការរោងចក្រណាស់ប្រាប់ហើយអាហ្នឹងជំនាញទី1បាទទី2ដែលឆក់អត់ឆក់ទី3ដុតទៀតដុតអីឲ្យស្ងោនេះដុតឲ្យស្ងោនេះឲ្យស្ងោនេះឲ្យស្ងោឲ្យស្ងោស្ងោមិនស្ងោចេញមិនស្ងោចេញយ៉ាងពណ៌មកវាលើតែចេញពណ៌ចេញចាប់ហើយអានឹងប្រាប់ឲ្យដឹងបងប្អូនថ្ងៃក្រោយបានឲ្យស្ងោស្ងោឲ្យយកពណ៌មិនបានគេយកបាទទឹកវាចេញពណ៌ហ្នឹងឡចេញពណ៌ហ្នឹងហើយមួយទៀតអាស្នាមសាច់ហ្នឹងវាអត់ឡើងអិនធនូឬស្ពនយើងនេះបាទអានឹងគេឲ្យរោភ្លើងអាស្នោដែរក្តាស់ក្តាស់អីនេះបាទខ្ញុំមកហើយខ្ញុំប្រាប់មកទៀងគេមកបាន់អត់តកែគេបងអញនេះប្រាប់អាដៃគូខ្ញុំខ្ញុំមិនយកអត់តនេះឡូអាចចាប់មកនេះមកបើជិះមកហើយសោតតែទៀតនិយាយអស់ឡូបែកអាស័យឡូអញតមកអញដាក់វាដឹកខ្ញុំដាក់មកដឹកមកចូលរឿងគ្នាកុំខ្ញុំកុំប្រាប់ទៀតអត់បានមកតកលាស់ទេអូ6ខាំទេគេដេវាអត់ចូលវាអត់នៅជាមួយគ្នាទេសួរទៀតបច្ចៈនេះបងមកជុំគ្នាអត់ជុំមកជុំមកអាយយ៉ា